បងឃើញយូរហើយប៉ុន្តែមិនហ៊ានកែស្រីអើយអើយស្រីហេតុអ្វីអូនស្អាតម្ល៉េះអូនណានាងណាហេតុអ្វីអូនស្អាតម្ល៉េះចង់កែរៀងរាវឲ្យចិត្តបងចង់ឆេបងឃើញយូរហើយប៉ុន្តែមិនហ៊ានកែស្រីអើយអើយស្រីហេតុអ្វីអូនស្អាតម្ល៉េះសង្គមនៅយូខិនមកចិត្តបន្ទិញមកបន្ទន់កាយវិការស្ដាប់បងនេះអេអេមិនស្គន់ចុះមកនេះអេដៃបងត្រៀមចាក់ចង្កេះក្នុងពេលវេលាមកនេះខ្លួនមកក្តៅដូចឆេអូនសេអេអូនញញឹមឲ្យបងមានសង្ឃឹមនឹងបានថ្នាក់ក្រុមកាយពិសេសស្រីអើយអើយស្រីហេតុអ្វីអូនស្អាតម្ល៉េះ